មកខូចឆ្មាជួយព្យាបាលបញ្ហាស្បែកស្ងួតសួស្តីអ្នកទាំងអស់គ្នាជួបគ្នាម្ដងទៀតហើយជាមួយនឹង Healthy DIY ចែករំលែករកកន្លែងថែរក្សាសុខភាពនិងសម្រស់បែបធម្មជាតិវីដេអូមួយនេះយើងនឹងបង្ហាញអ្នកពីម៉ាស់ធម្មជាតិថែរក្សាស្បែកមុខសមពីក្រូចឆ្មានិង Fiber ប្រសិទ្ធភាពរបស់វាជួយឲ្យស្បែករបស់លោកអ្នកមានភាពទន់រលោងព្រមទាំងជួយផ្ដល់សំណើមដល់ស្បែកល្អបំផុតសម្រាប់អ្នកដែលមានបញ្ហាស្បែកស្ងួតចំពោះវិធីធ្វើជាដំបូងយើងត្រូវការសាច់ Fiber ដែលបានកិនរួចចំនួន1ស្លាបព្រាបាយដាក់វាចូលទៅក្នុងកូនចានមួយនិងបន្ថែមទឹកឃ្មុំប្រហែល1ស្លាបព្រាកាហ្វេក្រោយមកទៀតសូមបន្ថែមទឹកក្រូចឆ្មាមួយចំនួននិងធ្វើការកូរត្របល់គ្រឿងផ្សំទាំង3ឲ្យសព្វបញ្ចូលគ្នាល្អសម្រាប់ការប្រើប្រាស់ជាដំបូងសូមលាងសម្អាតស្បែករបស់លោកអ្នកឲ្យបានស្អាតរួចលាបល្បាយខាងលើទៅលើផ្ទៃមុខរបស់អ្នកនិងរងចាំរយៈពេល10ទៅ20នាទីសូមលាងសម្អាតវាចេញជាមួយនឹងទឹកធម្មតា Fiber អាចទាបចូលទៅក្នុងស្បែកបានទាំងជ្រៅដើម្បីចិញ្ចឹមស្បែកធ្វើឲ្យស្បែកទន់ផ្ដល់សំណើមកាត់បន្ថយស្នាមជ្រីវជ្រួញនិងជួយឲ្យស្បែកភ្លឺរលោងគួបផ្សំជាមួយនឹងវត្តមានរបស់វីតាមីន E និងវីតាមីន C ជួយការពារកោសិកាស្បែកពីការបំផ្លាញរ៉ាឌីកាល់សេរីដែលជាវិធីសាស្ត្រប្រឆាំងភាពចាស់ដ៏ល្អបំផុតមួយក្រូចឆ្មាជាភ្នាក់ងារធ្វើឲ្យស្បែកសពីធម្មជាតិនោះគឺដោយសារតែវាមានផ្ទុកនូវអាស៊ីតធម្មជាតិមួយដែលមានឈ្មោះថា Alpha Hydroxy Acid ដែលហៅកាត់ថា AHA វាជួយធ្វើឲ្យស្បែកភ្លឺថ្លាព្យាបាលមុនក្បាលខ្មៅក៏ដូចជាស្នាមអុចខ្មៅចំណែកឯទឹកឃ្មុំមានលក្ខណៈសម្បត្តិប្រឆាំងទៅនឹងបាក់តេរីនិងជួយប្រឆាំងទៅនឹងមេរោគគុណសម្បត្តិរបស់វាជួយកម្ចាត់ភាពកខ្វក់និងបាក់តេរីបានយ៉ាងល្អឥតខ្ចោះការពារនិងព្យាបាលបញ្ហាមុនលើស្បែកម្យ៉ាងទៀតវាសម្បូរទៅដោយសារធាតុប្រឆាំងទៅនឹងអុកស៊ីតកម្មនិងជួយបង្កើនការផលិត collagen ដែលជាសារធាតុ MVPS ក្នុងការទប់ស្កាត់ភាពចាស់និងបង្កើនពន្លឺដល់ស្បែកជាចុងក្រោយប្រសិនបើអ្នកទាំងអស់គ្នាពេញចិត្តនៅវីដេអូមួយនេះសូមចូលទៅកាន់ Facebook Page និង Channel ដែលមានឈ្មោះថា Healthy DIY ចុច Follow Like Subscribe និង Share វីដេអូនេះម្នាក់មួយដើម្បីទទួលបានវីដេអូល្អៗជាច្រើនទៀតអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយៗទៀត